លីចុងគេបញ្ជាពីក្នុងអឺអ្នកច្រៀងពលៀងពីរអ្នកថ្ងៃស្ដាប់អញឲ្យបានជាក់ឥឡូវសភ្លេ3ដងហើយវៃបើចឹងចាំមើលពួកម៉ាក់អញឲ្យចៅសាញ់ក៏ម៉ាកេងមិននៅឈរចាំសភ្លើទាំងនេះទាំងណាថ្ងៃចេញទៅមើលក្បាលសភ្លើកេងទៅឈរនៅតាមផ្លូវចាំមើលសភ្លើយើងទាំង3ប្រើពលៀងពីរអ្នកមួយឈ្មោះខ្មុកមួយឈ្មោះមយិត្រីដាក់ដៃគ្នាឲ្យចេញពីក្នុងអេដើរស្លងដល់ក្បាលទៅទៅក៏លេខមើលទៅក្បែរមាត់សមុទ្រល្អនោះល្អក្រៃបំផុតដូចចាប់ទេផ្ដាមកពីស៊ូលេងរៀងក៏ទៀតមិត្តដូចមន់ចែមុខមូលដូចខែពេញបូរមៃអើខ្មុកក៏ជាក្រៃអើយជាក្រៃអញមិនដែលឃើញលោកណាល្អឲ្យចឹងសោះអញធ្លាប់ឃើញដែរកំឡោះកំឡោះកំឡោះតាចាស់កំឡោះតាថ្មីកំឡោះអូអស័យមិនល្អឲ្យចឹងទេចុះកំឡោះហ្នឹងខុសគេអោបធូសអបខាងជ័យខ្មុកអើយខ្មុកចូលរូបថ្ងៃហើយនឹងរូបអញមិនគុនស្ទះវំបាញ់ឲ្យហើយពីថ្ងៃអើយធ្វើម៉េចបានម៉ាក់នឹងយកមកធ្វើប្តីកាឲ្យពីថ្ងៃអញងាប់ទៅចុះអើអញមិនដែលឃើញយាយចឹងសោះអូយល្អណាស់ដូចទេផ្ដាមអស់ពីស៊ូលីខ្មុកហើយខ្មុកឃើញចៅសាញ់ស្រឡាញ់ចៅសាញ់ចង់បានយកមកធ្វើប្តីចំណែកបែកខាងលីឆុងទីចេញពីក្នុងទៅអើពលៀងហួងទាសាឥឡូវណៃឃើញចៅសាញ់ក៏មកថ្ងៃនៅលូរ៉ារោមីខ្មោចអីអានឹងស្លៀកពាក់ល្អមែនតែក៏ប៉ុន្តែវាមិនទៅបកកែទេប្រាប់ឲ្យបានជាក់កាលនៅរៀនរៀនតែពីរនាក់លោកសាលាមនីអីស្អីថ្ងៃប្រឡងជាប់តែអញម្នាក់ប្រឡងធ្លាក់ឲ្យរាល់តែថ្ងៃបាយចឹងមេប៉មមេពុកមេខ្មុកមេយីក្រៃលើចូលមើលរកមេខ្មោចអីវងស្រីស្រីមកព្រៅឲ្យចៅសាញ់ឡើងមកជាពើនឹងពណ៌លើនឹងលីចុងទៅប្រាប់តកងអែបអែបតកងអែបអែបទៅព្រៅអែបឲ្យឆាប់ទៅសពើបុកដៃសពើឲ្យលឺអីចឹងតែម្ដងតាំងអាយ៉ែឲ្យនឹងវងអែបតំណងយុគ្រូទាំង3អេអើយដាក់ស្ពានឲ្យចៅសាញ់ក៏មកឡើងលើសពើអីកាន់តែចៅសាញ់ឡើងធ្លាក់ទៅអោបទ្រូសអបខាន់ជ័យដល់លើសពើលីឆុងឯថាសាញ់ឯងមិនទៅប្រកែ
ែកុំឈរក្បែរអញព្រោះអាសាញ់ឯងមិនល្បីឯងមិនសូវជាការតមិនចេះខ្លាំងឲ្យឯងអង្គុយនៅក្បែរកងសំណាំងក្បែរដងទុំជ័យក្បៀនខាងមុខទុកប្រពន្ធអញពួកពលៀង520អើយមិនតវ៉ាអោបគ្រូសប្រខាន់ខ្លាលោកអង្គុយនៅហាលថ្ងៃបលៀងបលៀង500លីឆុងគេហៅទៅកាប៊ីនមុខគេបិទទ្វារឲ្យគេចាក់សោទុកអាណាមើលទៅក្រៅម៉ានទេបីបំមើលបោកក្រាញ់ដៃកាភ្លេងកញ្ចុះបញ្ជពុះទីថ្ងៃនឹងអស់គ្នាមកស្រឺទៅសាយអើយាយពីបលៀង520ស្រឺទៅសាយអោយអាលីឆុងក្រៅទាំងអស់520មួយសញ្ញោបាច់មួយសញ្ញោបាច់មួយកេះមួយខ្វាច់តសាច់ហើយសញ្ញោហើយគ្មានសញ្ញោចាំតមកយើងទេវៃថ្ងៃជួយមើលចោះកំឡោះនឹងបែបទៅនឹងកំឡោះឆ្នាំថ្មីបើសិនជាកំឡោះចាស់យើងសញ្ញោចាំដាក់ខាងណាស់មុខសញ្ញោតមកវិញឲ្យធូរតសាច់ហើយនឹងបែបទៅកំឡោះឆ្នាំណាស់បានខែមិនដឹង10មិនដឹង20មានមួយថាដឹងមិនដឹងអញអត់និយាយឲ្យតែបានយកមកធ្វើប្តីបង្រៀនតែមួយថ្ងៃចេះឥឡូវពលបលលឿនទៅលឿនទៅកាត់ក្បាលជុលអាស័យអាស៊ីលម៉ោង3ជួបនឹងត្រីមិឆានោះអាស៊ីលរៀបយប់ឯងមិឆានោះមួយឈូលមួយញីចេញមករយចំណៃធំហើយធំដល់ទីត្រីទាំងពីរជាមេត្រីមេធំជាងគេនៅក្នុងសមុទ្រធំបំផុតគ្មានណាស្មើដៃអើសង្ក្រាចជាន់ដើមលោកនិទានស្ដីនិយាយថាត្រីមិឆានោះក្នុងសកាមួយមួយប៉ុនផ្សារថ្មីខ្ញុំនោះធំមយោបធូបដោយខ្លួន4គីឡូដីចេញបោទ្រុំភ្នំសដៅមកចំជើពើទាំងដីនេះមីងីក៏លេខឃើញសើពើប្រាប់ឲ្យឈោថាអើវាបើចាំងជួយកោសើពើគ្នាមើលមនុស្សច្រើនណាស់មានក្មេងមានចាស់កោសើពើទាំងដីកោលេខចាប់មនុស្សរុស៊ីឲ្យខ្ទេចពីព្រោះកាយយើងពុំឃ្លានចំណៃអើលេអើវាចុកណាណាគេបើកមកជើពើបីអើអាចស្មូលលើតែប៉ុណ្ណឹងវងកបោកោសើពើជប់ក្រាអើជលសាបណ្ដាលោកនិយាយតាកលជប់ភេត្រាទាំងបីសពើឲ្យសពើពេលប៉ាល់ពេលប៉ាល់ក្តារសមុទ្រម៉ាស៊ីនក៏លុតរៀបលេខទៅឲ្យនេះអើយពេលមានពមមានពុកមានកាញ់មានដៃមានកភ្លេងមានកញ្ចក់មានយពុះទីនាំគ្នាយំក่อนយើងសិតតែកមុំកមុំងាប់ថ្ងៃណាងហើយខានបានប្តីកំសត់អើយអើកំសត់យើងផុតក្បត់ហើយកុំពឹងអីអើយ
់ទៅចុះអើយមកលុំតាន់បានកាងគេម្ដងសោះមកទៅជុលមាត់ត្រីងប់ទាំងអស់ឲ្យមើលឲ្យច្បាស់ត្រីនឹងធំណាស់កលជប់សពូវទាំងដីមានតែក្រៃតំតំចេញពីក្នុងកាងឯងកុំនៅមកបើលុយបែរយកខ្លីបើចឹងលែងស្បាច់ទៅលោកលីឈុំចេញពីក្នុងឲ្យទៅដល់មើលចៅសាញ់ក៏មកយើងគិតទៅអប់លេងឲ្យសบายអស់ចាយអោបគ្រូសរប្រខណ្ឌជ័យប្រមុនងប់ងប់ទៅចុះទៅអោបឲ្យបានសំណោះមួយថ្ងៃអើយថាប៉ុណ្ណឹងបាក់គ្រឿងចេញពីក្នុងលែងស្បែកឲ្យអាលីឈុំមកអោបចាំងសាញ់ក៏មកវត្តតែស្រីស្រីមានមួយអោបចំពីមុខសើចកខុកជាប់តែកណាត់ថ្ងៃមើលទៅភ្លេចឡើងខៀវឆ្លែស្អិតដូចតកែបេះមិនដាច់ទេមានមួយសាយគេណាយីថ្ងៃលេងនឹងលេងមិនកប់បីថ្ងៃអោបតាមិនអោបអោបចំពីមុខក៏បែរកន្លែងធុងការ៉ែមកៃមានមួយទៅក្រោយគេមិនបានចិត្តកណ្ដីយកដៃទៅកែលិតថាឆ្អែតមកទឹកដៃមានអាយុខ្លីមានមួយថាអញកណ្ដាតើទឹកមានកម្លាំងព្រឺជាអង្រងថ្ងៃមានមួយថាកងកងយើងអើយអញកណ្ដាតើទៅយពុកចុងដៃធូរទៅសៃដូចទៅហើយស្ទូមអើយលីឆុងចេញពីក្នុងលីតពកអណោះតាណាមិនទាំងអស់ថ្ងៃមិនសមសោះធ្វើមកបាញ់បាញ់ត្រីអាណាមិនថយទៅងប់បើលូវហើយកុំសង្ស័យអើយបលៀងបលៀងខ្លាចលីឆុងវៃវងស្រីស្រីថយចេញទាំងអស់លីឆុងគេបញ្ជាថាណែអសាញ់ឯងស្ដាប់បញ្ជាអញពីព្រោះសាញ់ឯងមិនសូវល្បីម៉េចក៏មិនបាញ់ត្រីទៅតិចត្រីកលលិចជាពៅទាំងដីចៅសាញ់លោកមិនតបថាអោបទ្រូសប្រខាំងថ្លាលើដៃសច្ចាអមសេរសីឯងគុណម៉ែគុណឪជួយកូនប្រៅណាអាណាថ្លៃអើអូមេតាបៃតាពុបបការីកូនសុំបាញ់ត្រីថ្ងៃហ្នឹងហើយថាតែប៉ុណ្ណឹងតម្លើងគ្រូសអប្រខាន់ថារួចស្រេចហើយក៏មកដាក់សចំមិឆាត្រីចៅសាញ់ស្រែកថាណែមិឆាឯងនឹងអញទោះកំណត់គ្នាពីថ្ងៃណាឯងមកកលជប់ទៅពេលទាំងបីអើយបើឯងមិនចាញ់មិនចាញ់ទៅបាញ់ឥឡូវតិចអាយុខ្លីអើយត្រីងីឃើញទូសប្រខាន់ខ្លាហៅត្រីឈ្មោលថាអើអាវ៉ាឯងជួយប្រចាណាឯងជាប្តីក៏ដោយគាត់អញឮចាស់ចាស់លោកនៅទៀនស្ដីថាអ្នកមានទ្រូសប្រខាន់ថាពិតជាលោកនឹងចៅតាឲ្យស្អីបើយើងមិនថយទៅទីបាញ់ឥឡូវតិចអាយុខ្លីអាប្ដីឮតែប៉ុណ្ណឹងវៃក៏ទុយភូងក្បាលដាំដងចេញទៅផុតនៅតែឈួរប្រាប់បាតសមុទ្រមានយីវៃក៏ទុយភីងក្បាលដាំទីងចុះទៅតាមប្ដីទៅឡាយទៅបោទៅមុខបានសុកលែងទុកលែងភ័យឯងនិយាយពីពួកបលៀងបលៀង
អ្នករំអ្នកជ្រៀងសិតតែស្រីស្រីមីប៉មមីពុះមីកាញ់មីដៃមីកាភ្លេងមីកាចុះមីយពុះទីអុចធូបទាំងអង្គគ្នាភាវនាលក្បាលសកូវអុចបត់ជើងថ្លែងគុំបំនៅនៅទៅថ្ងៃហ្នឹងតទៅអើទេវតាទឹះទាំង8ចាប់ពីថ្ងៃហ្នឹងតទៅមុខកុំអោយបានសក់អោយស្គាល់ទាំងទុកស្នុកនឹងអោផៃអើយទេវតាទឹះទាំង8ថ្ងៃនឹងជួបនឹងមិឆាត្រីស្អែកម៉ោង3ឲ្យកពើមកកលជពើខ្ញុំទៀតទៅឲ្យកលឆាប់ឆាប់ទៅអាអប់ចៅសាញ់លេងវធូតសៃនិយាយថ្ងៃនិយាយប្រទេសប្រាក់និយាយខុសស្លាស់អត់ទៅប៉ិនកចោដៃយើងក្មុំងប់អត់ស្នោះមកតែលិចទៅពើទៅងប់ទាំងអស់យើងអត់បានជួបជាតិប្តីហើយតែងប់ទៅអត់បានប្តីអីគេគ្មានស្គាល់ជាតិប្រមេទេមានអាយុខ្លីមានមួយថាងប់ទៅងប់ទៅចុះអត់ស្មោះប៉ាន់កញ្ចក់ដៃចៅសាញ់ក៏ស្លាប់ទៅជាខ្មោចអញក៏ទៅជាខ្មោចទៅលេងគ្នាមកឲ្យល្អិតល្អោចនៅឯបាតដីអើយសោតមកមកកាត់ដោយខ្លីខែ3ដល់នគរយៈអេអើយចាត់ទៅពេលហើយតាំងពលៀងនាំគ្នាហែលីឆុងទៅមើលរូងយៈសម្បត្តិអង្គលោកអ្នកលីឆុងក៏នឹកឃើញរូងយៈថយមកញាក់ចង់ឆ្លោះសរសៃអូពលៀងបត់ជើងគ្រប់លើដៃមុខអូនសេរស័យបដាច់ប្រគុណបកែដល់ឆ្នាក់លោកឃើញរូងយៈលោកញាក់នឹងញាក់ហេតុអីលីឆុងថាងឯងមើលអញឲ្យជាក់អញញាក់នឹងញាក់អញចង់វាយអើយខុកសុផ្លិតកែមយីក្រៃថាងឯងមើលអ្នកជើងល្បីញាក់ចង់វាយចេញប៉ិនក៏ដៃទល់ខខាងក្រោយអូអ្នកបកែផុតលេងចេញសំជេកហើយអើយបានពលៀងខ្សាប់ខ្សាប់គ្នាមិនហ៊ានឆ្លងឆ្លើយពីព្រោះអាចឆុងនឹងមកកាចណាស់សន្តានក្រែងចាស់ទាំងប្រុសទាំងស្រីលីឆុងគេបញ្ជាថាណែសាញ់អាឯងស្ដាប់បញ្ជាអញពីព្រោះអាសាញ់ឯងនឹងមិនសូវល្បីឲ្យនាំប្រពន្ធអញ500ជួលទៅព្រៃជ្រៅវាយផ្ដៅឲ្យបាន5000ជន្ទះហើយវិញពូឲ្យបាន5000កតុយកាច់សង្រែកអើយបតរកតុយគ្នាឲ្យយងសង្រែកចុះទៅបាតដីទៅតាមស្រីនៅនគរយៈចៅសាញ់កុមារលោកស្ដាប់ជាលោកក៏មិនតវ៉ាមិនតថ្លៃនាំពលៀងសាក់កវ៉ានាំគ្នាអាយុអាយ៉ាវៃប្រៅពេញព្រៃទាំងខ្វែងទាំងចាស់សន្តានស្ដាប់ឲ្យច្បាស់បាន500ជន្ទះរួចស្លែកហើយវិញពូបាន500កតុយបន្តពូគ្នាស្លែកហើយមិនអល់ឯងកែកសង្រែកមួយសាជាថ្មីកែកបានសង្រែកហើយដាក់កជើមួយទៀតទេញាតាញាតយកមកអោយលីឆុងអ្នកជើងល្បីលីឆុងវាបានសង្រែកបានកជើទៅឈរមើលថាណែអាសាញ់ហើយស្ដាប់បញ្ជាអញតោងអញប្រាឯងឲ្យចុះទៅដីព្រោះឲ្យក្រុមមិនសូវមានយៈ14-15អ្នកទេឯងកុំភ័យនគរខាងលើ500ចំណុះការពារទាំងអស់វងស្រីស្រីអើយ
អញនៅលើដីកាពីស្រីស្រីវងកុំកុំបាយចឹងឯងទៅតាមប្រពន្ធអញនៅនគរយះសាញ់ឲ្យសាញ់ស្ដាប់ឲ្យជាក់បើទៅឃើញនាងទំព័រទេវីនៅក្រមនគរយះក្រមបាត់ដីឯងលើដៃវន់ទាមហសការថ្វាយបង្គំវាឲ្យវាឡើងមកលើសង្រៃថ្មីដាក់លៀងហើយញាក់ប្រទុយពូអង្គើអង្គើអញយងមិអូនឡើងមកលើចាំអញដាក់សង្រៃក្រោយចុះទៅបាតដីឲ្យហើយឡើងមកក្រោយស្ដាប់ឲ្យជាក់តិចសង្រៃមួយអង្គុយគ្នាពីរនាក់អញទៅចាំហើយថាឲ្យស្រឡាញ់មិអូនស្រីអ្នកទៅឲ្យក្រមប្រយ័ត្នអញដឹងទៅប្រាំងកលឹងអញដឹងទេវ៉ៃយ៉ាងសាញ់ក៏មកលោកក៏មិនតថ្លៃចាប់ធ្នូសប្រខណ្ឌជ័យអាស៊ីលម៉ង3អង្គុយលើសង្រៃហេគេយងទម្លាក់ចូលទៅក្នុងបាតដីរងជ្រៅឲ្យជ្រៅមិនមែនទូចចម្រើទៅក្រម15យោជគេយងសង្រៃចុះទៅហើយនៃពលៀងទាំងអស់520ចូលយងសង្រៃ7យប់គ្រប់7ថ្ងៃកដារាត្រីដល់នគរយ៉ាយដល់បាតដីនគរយៈក្រុងអាសូរីចៅសាញ់ដល់កដាលយុបអោបធ្នូសប្រខណ្ឌដើរមើលគ្រប់បន្ទប់ក្រុមឃើញស្រីឡើងឆ្លាក់លើមើលខាងក្នុងនៅក្រុមម៉ាំងសុងសាច់សឡំពូកសាច់សតដូចជូកកោះអូអស័យនាងនៅសម្រានលងខាងក្នុងមានសរងពុំមួយអាវបន្តាខ្លីអើយទៅឡើងថត់ទៅលូលូដោយកូនកៅស៊ូនៅអូអស័យនៅខាងក្នុងមានសរងមួយអាវវ៉ាន់តាខ្លីចៅសាញ់ឃើញអ៊ីចឹងឈរសម្លឹងតាំងកពាត់ដៃដាក់ធ្នូសប្រខណ្ឌជ័យឈរក្បែរស្រីថាអញអើយអញអើយអញអើយអើយអញអញអើយអញអើយអញអើយអើយអញដេកទៅចេញខ្លាញ់សនោះសជាងម៉ែសំឡីឲ្យជាបតាពោះសយ៉ាងហ្នឹងសំឡឹងបើយូយូពេញប្រទេសពេកក៏ដល់ទឹមឯងវត្តមកគ្រូកំពតទេវីភ្ញាក់តន់នឹងកិច្ចខុសខ្ញុំមកលេងប៉ាំងទៅចំពូកនឹកខឹងជាមុខដកថែមពីគ្រូផ្ដាច់ពូកអស់ជាងមួយចង្អាមស្រាប់តដកជាមុខមកជាប់គោជាមាមាមចៅសាញ់ថាណែជាមុខអញបានហាមអានេះនាំឲ្យខុសគំរីមកអាចោជាមុខចង្រៃឥឡូវបានជាខកស្នៀតបើចឹងជួលមកសងទៀតណាច់ជាមុខឯងតម្រង់ទៅសៃម៉ងណាស់តែខុសស្អីចិត្តតែឯងចូលបឹកអាចក្បីអើយអង្គុយលើពូកសំឡីនៅខាងក្នុងមានសរងពុំមួយអាវវ៉ែនតាខ្លី
ីភ្នត់ពោះឡើង7ជាន់ឲ្យដូចពងមាន់គេបោកពីថ្ងៃមើលទៅឡើងក៏ធុចធុចឡើងក៏លុចលុចទៅទៅពាំងតបដៃអើយឯចៅសាញ់ក៏មកលោកថាពៅពលឹងពឹងពលាក់ក៏លោសាច់ទូទន់តិចសាច់ឡើងម៉ត់ជាងម៉ែសំឡីសអ៊ុនសអែមកែមបផាក្លិនទីដោដូចជាកាងនិយាយជាសជាងម៉ែសំឡីអាទៀតកាត់ស្កាត់ឈិនហើយនៅក្នុងពេលនឹងបងមកជួបនឹងសអែមស្រីពៅអើយពៅអាទៀតយកជើហើយសវណ្ណៃអូនឯងកុំបកែកអីស្រីឯងស្រីអើយបងសុំមកគ្រូមកមាត់ក៏ថាយកដៃទៅលុកក៏ទើសាច់ជ្រូកនាងគក់បាំងប៉ុន្តែគក់ហ្នឹងគក់មិនខ្លាំងទេគក់បន្តិចបន្តិចបើថាដៃបន្តិចបន្តិចសំពោះទេវីគេថាញ់ធុញឯធុញបើមាត់និយាយហើយចាំហើយដៃមកឲ្យខ្វាយខ្វាយមេលោកទៀតមេតាប់ឲ្យបាំងអើដៃនៅទៀនស្ដីថាឈើកោងវោពាត់មនុស្សខ្ចាត់ផ្លត់ប្រាច់ពីដើមថាមនុស្សចង្រៃចៅសាញ់សើចគេហេហេអូនថានឹងថាមិនត្រូវទេបើខុសក្នុងច្បាប់ខុសក្នុងវិន័យចង្ខ្លាចជន់ដើមលោកនៅទៀនស្ដីថាឈើកោងបកងឃុំសួកសុំត្រុំស្បុកបឡឈើកោងវោពាត់មនុស្សខ្ចាត់ផ្លត់ប្រាច់ពីដើមថាមនុស្សល្អយកដៃគៀកកគេគក់បាំងរួញសរសៃពៅអូនឯងបងសូមលាទៅចោះឲ្យសុខជាបងលាឲ្យណាស្អែមស្រីបងមកចោលណៃចោលអ៊ូចិត្តប្រាថ្នារកនាងពៅឥឡូវអូនពៅនាងគ្មានមេត្រីអូនឯងនៅឲ្យសុខជាបងសូមលាឲ្យណាណាស្រីអើយអូននៅចោះឲ្យសុខសេរីបើអូនមានគូថ្មីអើយស្រីរស់ឲ្យលើបងទៅទៅទៅលោកចាំលាម៉ានដងមានកាន់ណាច់ចៅសាញ់កាន់ប្រខណ្ឌចុកតកងចុកតំឡងទៅដល់ដីទំព័រទេវីទួលបង្អួតលួចមើលពីលើចំក៏ដុំឆែឆេថាលេងទេទៅហើយឯងទំនិញទិញដូរគេតាមក៏ភ្លក់បើលក់មិនលក់ឡើងមកតថ្លៃកំអានអញ្ជើញទៅតាំងអីមើលមកតម្លើងថ្លៃ5រៀលទៀតមើលទំព័រទេវីអនឡាញកំឡោះបងកំឡោះម៉ាក់ធុនលើបងមិនចាំឡើងតថ្លៃអូននៅចប់ឲ្យសុខជាបងសូមលាណាស្អែមស្រីអើយចៅសាញ់លោកតបតើងឲ្យលេងអូនលេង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 មកតថាដៃមិនទាញរួចពីអីបកវត្តអាម៉ាំងអាម៉ៅតើរួចដែរកំឡាំងមួយប្រុសកំឡាំងមួយស្រីក៏ប៉ុន្តែស្គាល់ទៅកាយចៅឯស្រីគឺគឺដៃយកទៅរឿងលេងអូនលេង
ពឹសទឹកក្រាញ់ក៏លបោកដីទាំងឈររាំងពីមុខទឹកភ្លែងហូក៏គ្រប់ដោលឡើងពីដីយន់ទុនតិចដល់ឡើងដល់ទៅតំណាក់លើពូកសំឡីទៅដល់ច្រានផ្ដួលពីលើពូកខក់ផ្លែតឈាមពីលើតកំពឹងរើបាត់កម្លាំងស្រីអើយចៅសាញ់កុមារដាក់ស្រូសបឋានជ័យក្របឡើងពីពូកសំឡីតកងអូនស្រីបីដាក់លើផ្លូវពូផាពីគុំកដាទៀតបាក់ទុំកោជួយស្គប់បើរីស្គូស្គីអាយសុខសាយនឹងពេលយប់យ៉ាងសាញ់កុមារបានរួមវាសនានឹងទំពោទេវីស្រីព្រឹកឡើងថ្ងៃក៏រះធ្លោអ្នកលកាចាប់រូម៉ោង8អើនិយាយស្ដីតាអោអូនស្រីពៅពលិញឥឡូវនេះសង្រែកនៅឯដីគេចាំយងស្រីទៅខាងលើលីឆុងគេនៅចាំមើគេឲ្យយងម្ដងម្នាក់អូនឯងស្ដាប់បងឲ្យបានជាក់យើងចេញពីនគរយកទៅស្អែមស្រីអូនឯងឡើងទៅមុនបងចុះគេដាក់សង្រែកឡើងយងទៅលើដីចាំគេដាក់ឲ្យសង្រែកថ្មីគេយងយកប្ដីតាមក្រោយពៅអើខ្ញុំទៅកែងទីទុកបងឲ្យនៅទីដឹងរីតែអូនហើយអូនលីឆុងចិត្តត្រង់នឹងបងណាស់អូនហើយស្ដាប់ឲ្យច្បាស់គេមិនវិជវេទេជាមួយប្ដីបើចឹងខ្ញុំទៅស្រីស្រស់អូននាងឡើងទៅមុនចុះកុំឲ្យតំណក់ក្នុងនីលោកីរួចស្រែកចៅសាញ់លោកគូម៉ាលើកនាងតំពោកញ្ញាដាក់លើសង្រៃថ្មីពេកព្រឹកតិចទឹកភ្នែកទៅស្រាក់នាងលាប្តីអើយត្រង់បងហើយបើសិនគេយងយកប្អូនទៅទុកបងឲ្យនៅអូនមិនរស់ទេអើយយ៉ាងដូចម្ដេចបងកំចាញ់បោកគេអូនលាហើយណាអ្នកប្តីយ៉ាងសាញ់កុមារលោកក៏ផ្ដែផ្ដាំតានាងតំពោទេវីអូនពៅបើក៏យងបានតែអូនទុកបងឯនៅហើយគេមិនយងបងទៅគេយកតែអូនដល់ទៅបរិយអ្នកណាក៏មិនសួររកអូនធ្វើកោនាងកុំចេះស្ដីអើយជួបគ្នាស្អែមស្រីចាំចែងយាយស្ដីរកគ្នាសាញ់ផ្ដែផ្ដាំស្រែកហើយចាប់សង្រែកញាក់
គឿងគើក៏ទុយពូញោដល់លើលីឆុងយងដៃពីរនិងដៃបីវលៀងប្រាំមីអើយហាវងសាក់ក៏បាននាំគ្នាយងស្រី7យប់គ្រប់7ថ្ងៃអាស៊ីលម៉ោង3យងស្រីផុតដល់មិនលើហើយលីឆុងមិនអល់ឯងកាប់សង្រៃកាប់ពួយចោលអស់ទុកអាសាញ់នៅក្នុងនោះចោះកាប់ពួយសង្រៃបោះចោលក្នុងព្រៃអើយពលៀងហើយមិនប៉មមិនពុកមិនក្លាញ់មិនដៃមិនកភ្លេងមិនកចុកមិនយពុះទេពួកហងទាំងអស់កៃគ្នាកោះថ្មដាក៏ធប់រូងដីកុំយកអាសាញ់មកអោយវាងប់ចុះកុំអោយវារស់ក្នុងនេះលោកកៃអើយពួកបលៀងឡំឯគ្នាភ័យខ្លាចអាចឆុងໄວពីពួកអាចឆុងនឹងវាកាចណាស់ឡំគ្នាកោះថ្មដាក៏ធប់រូងឯយ៉ាសាចិត្តឈឹងអូពិលពលឹងគេអោបនាងដាក់លើជាពិលបាយអើយលីឆុងគេបញ្ជាទៅកងឲ្យបាត់តៃបោលប់មកនគរពីអរិយនស័យអើយគម្រប់បៃគ្រប់បាយខែ3ដល់អរិយនស័យនគរពុកបីចំណៃចៅសាញ់គេក៏កប់ទុកឲ្យនៅក្នុងនគរយក្ខ័យព្រះអង្គក៏ពងកលាំតាអាស័យសោកានៅនគរយក្ខសណ្ដានអនលោកស្ដាប់ឲ្យបានជាក់និយាយពីនាងតំពោទេវីស្រីគេយកមកដល់នគរពុកនាងកើតទុកនឹងយប់ទាំងថ្ងៃអើយសើបបាត់ដល់ទៅក្បែរផែមុខតំណាក់ពួកពលៀង500អ្នកមេប៉មមេប៉កមេកាញ់មិនដៃមិនកភ្លេងមិនកចុកចុកឲ្យពេញដៃអ៊ីចំណាយឪពុកអើយអូលឺថាកូនមកពីនគរយាឡំប្តីប្រពន្ធចុកក្នុង2អ្នកចូលក្នុងសពូក៏លេចមើលទៅឃើញលោកលីចុងអង្គុយខាងក្នុងនៅលើកៅអីខ្សែថៃស៊ូព្រិតទៅដល់អអាចារទៅអបគូនភាសាសវេសវាដៃ2ដៃ3ដែលគូនឪពុកឲ្យប្រាប់ឲ្យជាក់អង្កលកូនឯងទៅនៅកោយៈមានច្បាំងអាបាក់ដែរឬអីលីចុងដល់លោកឪពុកជំរាបឲ្យជាក់អង្កលដែលទៅនៅកោយៈច្បាំងអាតៈជប់ទាំងយប់ថ្ងៃដៃមកខាងពោវាអូនដៃមកខាងកូនកាប់យក្ខៃអើងអាលីឆុងភូតពុកខ្មែរវាអរអីអូកៅពីកូនពើយោមបានទេកូនកាប់យក្ខកំតែឈាមយក្ខដូចទឹកកលេយក្ខច្រើនទីតាយកសាដូចកាបាឡាសៃ7យប់គប់7ថ្ងៃយកមេអូនស្រីចេញពីរូងដីដល់មកជពៅអីកូនពៅកូនអើខ្លាំងនេះចំមហាខ្លាំងមេចំបាំងក្នុងនេះលោកកៃ
ហើយចូលនាងកំពតទេវីទៅឯណាទៅកូនឪប្រាប់ឪឲ្យច្បាស់ស្អីក្ដីលីឆុងដល់លោកឪពុកហើយនៅខាងក្នុងសាយថៃលឺទៅប៉ុណ្ណឹងផ្លិតស្លុងសណ្ដៅទៅចំនាងកំពតទេវីស្រីកលែកឃើញកូនក៏មុំសុខព្រឹកអពូនដៃពីដៃបីកូនណាយកូនពៅកូនអញនឹកអើដែរឬអីយើងអពុកសួរយ៉ាងណានាងក៏មិនមើលនាងចេះតែធ្វើងីងើនាងមិននិយាយរោនាងធ្វើកតាអំពាកប្ដីប្រុសក៏ដោយស្រីក៏ដោយសួរនាងហើយនាងមិននិយាយអើយអពុកសួរពីបីដងដល់កូនពេលកាលយកមកចាប់កូនទៅកូនឯងនឹកអើដែរឬអីសួរយ៉ាងណាក៏នាងមិនមើលធ្វើក្បាលងីងើមិនព្រមនិយាយសែថៃមកផ្លិតមកសួរលីឆុងដល់លោកលីឆុងចូលកូនខ្ញុំមកពីនគរយាក់កូនណៃប្រាប់អើឲ្យជាក់មកពីនគរយាក់មិនក៏មិនចេះស្ដីលីឆុងឲ្យជំរាបអើឲ្យតាមត្រង់បែបយាក់ដាក់ឆ្នាំប្រមាត់ប្រមង់បានជាមិនអូននាងមិនចេះស្ដីអើអើឡាយអើនិយាយកងនិយាយទៅមិននិយាយក៏ឲ្យទៅកាឲ្យទៅតននេះលោកីអើឯងមិនព្រមកាខ្ញុំមិនដឹងទេប្រយ័ត្នមិនបានដើរកាច់គេពេញផ្សារចាស់ផ្សារថ្មីកាលកូនទៅនគរយាក់អប់មិនអូនទៅពីលាក់ពោមិនអូននឹងយប់ទាំងថ្ងៃឥឡូវមិនមែនប៉ះតែប៉ុណ្្នឹងទេប៉ះជើងដល់ទៅប៉ះដៃបើឪមិនកាកោហើយកែងមិនបានកាច់ញាក់ដល់ទីកូនមិនដឹងទេអើសែថៃលឺចឹងសើចគេរំអីទេក្នុងតែឪកាពីពតទេវីកូនតាអើយបែបខឹងនឹងឪមិនកាបាននេះកូនមិនស្ដីកូនអើយស្អែកចូលរោងហើយណាកូនស្រីអើងបោះកូនគេលូកូនព្រមកាពីពតទេវីលឺតាកាកាយកដៃសញ្ញោអាកោទៅភ្នែកសោះឆ្កាសែថៃតាយ៉ាក់កណថាកាលលេងយកដៃសញ្ញោអាកោដល់ហើយវិញហើយចូលមុំកាមែនទែនយ៉ាងមិនទៅវោតាំងតអាកោឥឡូវបបកសັບក្បែរកូនស្រីកូនឡាយកុំសម្លាប់ខ្លួនកូនទៅឪមិនកាទេកូនកុំភ័យយើងកូនតូកូរៀតបាំងខ្លោកឲ្យព្រួងព្រឹកនៅប៉មនៅពុកនៅស្មុកនៅក្រីនាំឲ្យលៀងចេញទៅតំពោះទេវីពៅចេញពីសពៅខ្លួនជាស្រីឡើងទៅដល់វិមានឋានសុំជំរាបបញ្ញាសណ្ដានអាធិរយកស្ងាត់កាត់ដោយខ្លីលៀងឡើងដល់ទៅលើកន្លែងឋានឯបលៀងប្រមាណមិនឲ្យចូលទៅមិនឲ្យចូលកល់ដល់នាងពៅចាក់ចូលជាប់ទិសទាំង8ពួកមលូមនឹងមីនាងកតូករៀតនៅយាមពៀតនៅវៃដីតំពោះទេវីស្រីគ្មានបណៃដល់ពលៀងសោះប
ហើយលីឆុងក៏គេទៅកន្លែងគេសំដានបងប្អូនអីទាំងអស់កែកទាំងនឹងស្លេះមកដុំចោះចាប់និទានពីចៅសាញ់កុមារដែលនៅលំប៉ានៅនគរយៈទឹកភ្នែកទៅស្រាក់ទាំងយប់ទាំងថ្ងៃខ្លាយោដោយខ្លៃខ្លៃដើរយំក្នុងឲ្យរងយៈទឹកភ្នែកទៅស្រាក់ទាំងយប់ទាំងថ្ងៃសង្រែកអើយសង្រែកមិនក៏គេមិនដាក់ទៅអត្រៀតយប់ជ្រៅអើយចៅសាញ់នៅយំក្នុងបាក់ដីណាងឈឹងអត់អកេសនីទេអស់លោកអ្នកនៅនគរយៈគ្មានភ្លើងគ្មានអីតាំងពីយៈមកទៅអស់អលីឈឹងជំរាបញាតឲ្យដឹងអាទិត្យយប់ស្ងាត់កាត់ដោយខ្លីតាដើរទៅត្រូវដងមួយជ្រៅអើយជ្រៅចៅសាញ់លោកមិនដឹងអីតាដើរជន់ដងធ្លាក់ពងរហូតដល់ឋានប្រេតញាតិឲ្យដឹងហេតុឲ្យធ្លាក់ដល់ឋានប្រែតអើវិជ័យធ្លាក់ពីពលឹមទល់គ្នាល្ងាចទៅបុកយមរាជធ្លាក់ពីកៅអីហើយបុកយមរាជឋានប្រែតយមរាជដល់គេបុកបែបព្រៀងឈឺស្ទុះចាប់បានអាការណាំទឺចោគ្រប់ថាបិញឲ្យងប់លោកអាយុខ្លីហើយមកពីណាមកបុកអញនៅទៅគួរឲ្យខ្លាញ់បិញឯងមកអាលីដីចាប់បានអាការណាំទឺច្រកក្របរៀបបាញ់ចៅសាញ់ក៏មកយមរាជលោកបញ្ជាណារាយាអានេះដូចធ្លាប់ឃើញនៅទាំងណាទាំងណៃថ្ងៃមុនឃើញវាច្បាស់ដូចជានៅផ្សារចាយនៅអូអស័យយមរាជគិតយូរយូរនៅឃើញអូអានេះឈ្មោះចៅសាញ់ក៏មកចាប់អ្នកទោសអូសមកកាត់ក្តីទៅឃើញលឹកដីក្រំដើមជ្រៃថែរសាខ្លោចម៉ាក់ខ្លោចតានៅក្នុងទីព្រៃបេះល្មុតមកគត់តែដាតែនខ្លោចយាយតារអល់ដល់ថ្ងៃអើយអើយអេអញឲ្យអញធ្វើបាបគេមិនបានទេពីព្រោះគេដឹងគុណម៉ែឪគេខ្លាំងណាស់ចៅសាញ់មិនផ្ដេសផ្ដាសស្គាល់ក្មេងស្គាល់ចាស់ដឹងរីកចម្រើនធំធាត់ហើយចៅសាញ់ក៏គ្នាចង់ធ្វើបដិវត្តស្អប់ចាក់កបាត់ល្មុបជិះជន់នោះពេកក្រៃចៅសាញ់ចង់ឲ្យនាងកំពស់ទេវីបានរួចរស់ហេជួយសង្គ្រោះឲ្យមានអាយុរួចពីបាតដីអើយឥឡូវធ្លាក់មកឋានអើយជ័យដោយសារទៅតាមស្រីនៅនគរយៈណាដល់ទៅជន់ចំទួងឲ្យធ្លាក់ពងដល់មកឋានប្រែតយមរាជក៏ស្គាល់ហេតុដឹងតែចៅសាញ់ក៏មកដឹងគុណមេត្តាគាត់បើ
យំរែកហក់ផ្លិតចាប់ដៃសុំធ្វើខ្លាដល់ខ្លាហើយខ្លាសំឡាញ់អាសាញ់ហើយអាសាញ់មកលកអញឋានអើវិជ័យបាយចឹងសាញ់មកអង្គុយក្បែរអញជក់បារីយើងយំរែកហៅប្រពន្ធអាម៉ែអូនស្មីតមកចប់ជគូសមកផ្អប់យកមកឲ្យប្តីស្មីតមកចប់ជគូសមកអបយកមកអោយប្តីចោលនេត្រាឃើញចៅសាញ់ក៏មកអោបទ្រូសបខណ្ឌផ្លាដូចទេវតាមកពីសួរលីចំបដុំឆែបកែបឆាមកពីណាស្អាតជាងអលវ៉ាទៅទៀតវៃអេអញឲ្យអញបងរីជាតិនឹងអញពីទេដឹងអីមកឲ្យប្តីតាំងក៏ប្តីប្រើប្រពន្ធថាម៉ែវាហើយស្ដាប់បញ្ជាអញថ្ងៃហ្នឹងអាសាញ់ទៅចុកមកលេងឋានបាត់ដីបើចឹងអញរៀបចំគ្រប់ប្រដាប់ប្រដាហើយគ្រឿងចំណីអាហារសិតតែឆ្ងាញ់ឆ្ងាញ់រៀបចំមកຕົកຕົកឲ្យប្តីយមរាជក៏លប់ទៅកន្លែងរៀបចំតុបតែងរឿងចំណីហើយចំណែកយមរាជនៅកាត់ក្តីពួកអវជ័យនៅឋានប្រែតអ្នកទូច្រើនអើយច្រើនដល់ហេតុគេអូសយកទៅឋានប្រែតទៅកាត់ក្តីមានយាយមានតាមានកុមារាមានកុមារីមានក្មេងមានចាស់គេអូសទៅច្រើនណាស់ដែលអ្នកប្រព្រឹត្តខុសវិន័យអ្នកប្រព្រឹត្តដៃខុសច្បាប់ទៅចាប់អូសទៅឋានអវិជ័យមានយាយមួយមាត់ស្រួយដូចមាត់ត្រីស្លូនមាត់ស្រួយស្បូនបួនស៊ីចុកទៅនំបិចុកមតសៃយំបបោដាក់មកជើងភឹងទៅពុកអណោះដាក់ទឹងអូសមកឲ្យយំរែកយំមកកាត់ទូកទាំងថ្ងៃនិងងាយហើយចៅសាញ់នឹកប្រសងសៃយំរែកអើយលោកយំរែកយាយក៏ដើរចាស់គាត់ឯងធ្វើបាបនឹងខ្លាំងណាស់ទៅយាយនឹងមាត់ស្ួយដូចមាត់ត្រីឆ្លូនមាត់ច្បួនបួនស៊ីចុកនំបិចុកមន្តស័យយាយនឹងតាំងពីជាតិមុនគាត់ទៅធ្វើអំពើបាបកម្មអីអើយុំមរិយមេកាត់ក្តីកងយាយប្រាប់ចៅសាញ់ថាយាយនឹងពីជាតិមុនបេះបួយសពួយមរុំយាយដើមគេមិនមែនល្មមមួយថ្ងៃមួយថ្ងៃអត់នៅទំនេរតើទាំងយាយដើមគេទាំងយប់ទាំងថ្ងៃទៅផ្ទះខាងកើតយាយដើមខាងលិចទៅផ្ទះខាងលិចយាយដើមផ្ទះខាងកើតទៅស្លាក់ទៅស្លាទាំងយប់ទាំងថ្ងៃឲ្យរៀនធម៌អាចចេះទៅភ្លេចបើជេរបើតិចចាំឲ្យរាល់ថ្ងៃយើងខ្លួនក៏កាន់តែរាត្រីគ្រឿងឋានអវជ័យសន្តានប្រុសស្រីនៅវែងណាស់ក៏ប៉ិនខ្ញុំបាត់កាត់យកខ្លះពីព្រោះយុគនេះយុគទី3កែងបងប្អូនខឹងគៀងមិនចប់នាំគ្នាស្អប់ទាំងប្រុសទាំងស្រីឥឡូវមករៀមដៃ10ខ្ញុំសុំសូត្រឲ្យបានចប់កុំឲ្យរៀបស្អប់ទាំងប្រុសទាំងស្រីជ័យ
សពថ្ងៃស្រឡាញ់ចៅសាញ់សុំធ្វើអើជាខ្លាគិតទៅចៅសាញ់នៅឋានអៅអីចៃ7ថ្ងៃ7យប់ដូចសบายដុកអត់មានទំនេរលបំឡំជាគេអខនអពេអាយ៉ៃជប់លៀងអ្នករំអ្នកជៀងចំសម្បើមក្រៃភ្លេងបរានភ្លេងសម័យដូតន្ត្រីនៅឯឋានប្រែទៅសบายទាំងព្រឹកទាំងល្ងាចវិយមរៀបជប់លៀងចៅសាញ់គប់មកទឹកត្រឡប់មកវិញយំរៀបថាសាញ់ក៏មកឥឡូវអញជប់ពវល់ធ្វើការមិនបានជូនឯងឡើងទៅលើដីបើចឹងអញចង់ដៃសេះទឹកមួយយកទៅចោះសេះអញគឺសេះហោះជិះទៅចោះអញចង់ដៃតាមហាប្រមេអបមាភិសុបកណ្ណតាវិហបលាសញ្ញតាវិហបតបាកប្រសាទរស័យសេះនឹងបកែហើយខ្លាំងណាស់គឺសេះហោះល្អប្រពៃយមយំមរេចងដៃសេះទឹកបយំក៏បាល់ទាញត្រោមួយវឹកមកដល់ចងដៃដែរគេគ្មានត្រោណាដូចទេត្រោអវិជ័យអសញ្ញាអើយអញយំបបាលចង់ដៃត្រោមួយបាយមានទុកព្រួយត្រោនឹងជួយឲ្យផុតពីភ័យបើគេយកដាក់គុកទៅដាក់ជីវ័កទៅដាក់ខ្នោះឲ្យគេចាប់ទៅចងទៅចោះឲ្យកំតមត់ប្រយ័ត្នគេវាយជាប់គុកពូត្រោតែមួយឆាកបៃគុកខ្វាក់រួចពីទុកភ័យអើយយំមរេចងដៃសេះយំបបាកតម្រេចងដៃត្រទឹកហើយចៅសាញ់ក៏កោកឡើងវឹកលាយំមរេឋានអើយចៃតែយំមរេយំបបានៅឲ្យសោកជាសំឡាញ់ហើយអញសូមលាយើងបែកគ្នាចេញហើយនេះពីតោងសង្កូតបូតស្លាប់ចាក់ជាំក្រាតលាក់ធាក់ឡើងវិធានប្រែតអើយបោះពួយសែតដែតអើយចេញមកវិធានអវិជ័យប្រពន្ធយំរែកភ្លេតចេញមកពីក្នុងជីគុកមកអប់អើយស្មីតមកកញ្ចប់ដាក់លើខ្នងមនុស្សមីបងឲ្យយកទៅហូបតាមផ្លូវណាណាថ្លៃអើយជ្រែកដី7យប់គប់7ថ្ងៃមកដល់ដើមជ្រៃធ្នូឪពុកអើយអេយមកដល់កន្លែងធ្នូអ្នកមានគុណទាំងពីរយ៉ាងជានោះដៃព្រះជានីនៅក្រោមដើមជ្រៃចៅសាញ់បកូមកអបខណ្ឌខ្លាចុកពីមនុស្សមីអើយ
មកដល់ស្នូតាស្នូយាយបាត់ជើងដីលើដៃប្រណមឯអេអីកូនម៉ែកូនអើឥឡូវកូនពៅលប់មកវិញហើយអេអោអោលោកម្ចាស់អ្នកមានគុណណាឲ្យកូនដល់ហើយណាណាថ្លៃកូនណៃកូនប្រុសកាន់ប្របុកមួយប្របុកធ្នូដៃអើអញចំណាយបែកមនុស្សមេអាសៀលម៉ោង3លេអាចៅសាញ់អូនហើយនៅចោះឲ្យសុកជាបងសុំលាទៅឋានលើមានទុកមានភ័យចាំបងជួយប្រមើលមើលបងទៅឋានលើសេះបងត្រូវស៊ីស្មៅឋានសួលីហើយមិនស៊ីស្មៅឋាននឹងទេព្រោះឋាននឹងខុសគេគេមិនក៏បីវោវោក៏ច្រឡំស្មានតែសេះស្ទឹងជ័យគេចាប់ទឹមដឹកអំពើវាយបាក់ចកេះឥឡូវហើយកំសង្ស័យអើបើចឹងបងសុំលាអូននៅចោះអោយសុកជាបងទៅស៊ីស្មៅឋានសួលីសេះខុសក្តឹងទឹងលហូតទៅឋានទេប្រាទៅស៊ីស្មៅឋានអាកាសាយចៅសាញ់កុមារនៅថែខ្មោចតាថែខ្មោចយាយបេះល្មុតមកគត់សែតាសែនខ្មោចតារៀងរាល់ថ្ងៃយើងមកវិញហើយកោតសួរពុកវិញហើយក្មួយនៅបានសុខបានសេរីទឹកនឹងមកជួបធ្នូម៉ែបាន7ថ្ងៃដឹងសាច់ក្តីដល់ទៅអាលីឆុងដឹងតែដឹងដល់ទៅនគរវិញហើយឆុងអើយលីឆុងដឹងដំណឹងតែចៅសាញ់កុមារមិនដឹងជាឡើងមកទៅតាមណាវាខឹងដល់ថ្នាក់វាកប់ចូលនៅនគរយាអ្នកថាគ្រោះថ្នាក់នៅឲ្យបាត់ដីឥឡូវលឺដំណឹងដឹងថាមកដល់បៃតានៅថែរកាខ្មោចឲ្យពុកក្រមដើមជ្រៃលីឆុងគេខឹងគេគេក្លៅនោះចំជាក្លៅនឹកមួម៉ៅទាំងយប់ទាំងថ្ងៃលីឆុងគេថាអានឹងចុកទៅនគរយាបែបទៅជួបគ្នាទំព័រទេវីទាំងពីរអ្នកបានមាននឹងមកពីនគរយាមកធ្វើជាកោវាមិនព្រមស្ដីបាយចឹងរមធ្យោបាយគិតពីចម្ងាយសម្រាប់អាចៅសាញ់កុមារឲ្យតែឯងសូមសងខាងឯងយកអាណាក្នុងនេះលោកកៃអីឲ្យសម្រាប់ស្លាប់អាចៅសាញ់មុខទៅបានអញហើយឯងកុំភ័យឯងអ្នកលីឆុងគិតចឹងគំនិតវាគួយគិត7យប់គប់7ថ្ងៃអាចឆុងចង្រៃជ្រាកសក់មួយឡើងសក់10គិតអើយគិតពីអតិថិអត់ពីចំណៃមួយថ្ងៃមួយថ្ងៃអង្គុយជង្គុកលេងនំបិចុកកលាស់កលាស់ល្អីគិតយូរយូរបែកបញ្ញាថ្មីអើយថាអញឲ្យអញយប់ជ្រៅបើចឹងឪពុកក្មេកអញលក់ទៅអញទៅលួចយកកូនសោចាក់យកមាសប្រាក់ឲ្យអស់អំអោយសល់ណាបន្តិចតាំងពីមាសតាំងពីពេជ្រផ្សែងឲ្យខ្ទេចយកចាក់ក្រោមដើមជ្រៃ
ក្រក់ណាស់លួចរបស់ទ្រព្យមហាសេដ្ឋីយើងរោនយោបាយក្នុងនាលោកីសម្លាប់អាសាញ់នឹងឲ្យត្រលបានទួលសែថៃដេកលក់ទាំងប្រពន្ធប្តីយកកាន់ទៅជ្រៅអាលីឆុងក៏លួនចូលទៅលួចបានកូនសោទូលោកសែថៃចាក់សោទូឲ្យនឹងសោទ្វារស្រេចចិត្តវាមកយប់នឹងតថ្ងៃរះវាសែងរបស់ពីលើផ្ទះតាំងពីមាសតាំងពីប្រាក់តាំងពីពេជ្រគ្មានសល់អ្វីលីហូតដេកសែងដាក់នៅបើកឆ្នោតយកទៅចាក់ក្បែរគល់ជ្រៃមានហើយនឹងប្រាក់ហើយនឹងពេជ្រមកពលូកធំប៉ុនចែកដីវត្តភ្នំទៅទួលថ្ងៃនឹងចៅសាញ់លោកក៏មិនដឹងអីលោកអើយលោកគ្មានដឹងខ្លួនសោះតាលីឆុងលួចមាសប្រាក់ខ្សែថៃតលតអស់ចំនួនប្រហែលថ្ងៃរៀបព្រះម៉ោង4សន្តានបងប្អូនឪពុកក្មេកក៏មិនទាន់ដឹងខ្លួនមកបួនហើយលោកតាយាយមន់លងាវកុសទៅផ្ទះស្លាប់ចុះរោចឹកចំណៃយើងលីឈុងទៅធូនត្រំផ្ទះក្រុងក្រុងថាអើយអើសម្រាប់ដល់ណាលោកម៉ាក់ហើយនិងលោកប៉ាសម្រាប់ដល់ណាទៀតលោកសែថៃកូននៅដេកឬតែក្រុងក្រុងចេញពីក្នុងមកក៏លេខឃើញចោពងតសែងមាសអាចោនឹងមាសមុំខ្លាំងណាស់កូនដាក់ចោពីគល់អស័យបោកភ្នែកមើលក្នុងផ្ទះទៅទ្រពរបស់ឪគ្មានសល់អីអើតែថៃភ្នាក់ឡើងហើយទាំងប្រពន្ធប្តីមើលទូលបឹក7 8ទូពេជ្រទូមាសទូប្រាក់អស់ហើយលីងទ្រព្យសម្បត្តិគាត់ហើយគាត់កាន់តែដុំពេជ្រប៉ុនដុំកុភូនជើងឲ្យក្រហមដូចអាងើកភ្លើងឥឡូវអាណាលួចអស់គ្មានសល់អ្វីពីថ្ងៃនឹងទៅយើងទុកញញាក់កអត់មានទ្រព្យរបស់មួយការពារខ្លួនទេសហែមស្រីយើងឆុងមានកូនឯងមួយទេប៉កាយឈៀងគេក្នុងនេះលោកីកូនឯងប៉កែដល់ឆ្នាក់ថ្ងៃមុនកូនឯងទៅនគរយក្សច្បាំងនឹងយក្សក្រុងអាសរីដៃមកខាងពូមិនអូនដៃមកខាងកូនកាប់យក្សខៃឥឡូវកូនកំឡោះចោណាលួចទ្របអស់ទៅចឹងកូនប្រុសកែមពិសីកូនហើយកូនពើទៅតាមទ្របឯឪណាណាថ្លៃអើយកូនឯងកូនដើរតាមជើងចោបាត់ជើងមុខផ្ទះអ្នកណាចាប់អ្នកលឹងតាំងពីកូនបីទៅតឹងកូននៅក្នុងរឹងកំអោយសល់អីកូនង៉ែបកូនងាជាដូនជាតាជាទួតជាលួតជាលាពូជខាងវាចាប់ទាំងអស់លីឆុងមិនលើកដៃសំពះអើស្រាច់លើខ្ញុំចោះបារោមិនឃើញមុខសុកចិត្តអោយឪពុកដាក់ពុកកូនទាំងថ្ងៃអើហើយមើលច្បាស់អ្នកលេងជើងចាស់ចៅអីស្អីអើយអើ
តែមុននឹងទៅសុំឪឲ្យមានកសិនទី1ទី2ទី3ទៅតែឯងកូនមិនទៅទេកូនធ្លាប់តែយុទ្ធទៅធល់ល្អជាងគេកូនមិនដែលអាក្រក់ទេក្នុងនាមលោកីអយុទ្ធទៅធកូនមិនប្រើសោះប្រើទាំងណាដែលត្រង់ស្មោះប៉ុន្តែអាលីឈុំក៏ត្រង់សម្ដីចិត្តវាកង្កកងុកកលិកកលុកគ្មានល្អអីអើយចំណែកបែកខ្សែថៃចាត់សេនាបីជាមន្ត្រីឲ្យជាសាក់សៃលោកលីឆុងសាក់មួយសាក់ពីរហើយនឹងសាក់បីណែលោកទាំងបីអ្នកស្ដាប់ឲ្យជាទៅជាកសិនសាក់សៃលីឆុងឯថាអើសុំត្រង់ដែកឲ្យសុំឲ្យអាបើ4 10អ្នកបានព្រឹកតិចកូនចេញទៅតាមតាមចោលចាប់បានដាក់ទ្រូងដែកហើយវៃអាកុសឃោសនាបណ្ដើចូលមកសាក់ពីសាក់ដៃនំលីឆងចៅឲ្យសៃចេញពីបរិយាយមកពីនឹងអ្នកសែងត្រង់ដែក4នៃ10អ្នកព្រឹកតិចនំគ្រាសែងទៅសណ្ដានម៉ែឪញាតកំសង្ស័យមាសប្រាក់អើយអាលីឆុងក៏យកទៅលាក់ខ្លួនឯងហើយទៅដើរខ្លួនរកខ្លួនឯងគ្មានពិបាកអីអើយពូពលមឺនមន្ត្រីសែងត្រង់ដែកមង8ដុលទៅដើមជ្រៃបសារខាមកផ្លែទៅឃើញចៅសាញ់ប្រុសសម្លាញ់កំពុងទៅលក់សមុខគ្រក់គ្រក់លោកអោបគ្រូសរនឹងប្រខណ្ឌថាលីឆុងឃើញហើយកាលណាស្រេចលោឡានៅក្នុងក្បែរដើមជ្រៃលោកសាក់មួយលោកកៃសាក់ពីរអាស្ដង់កបាញីលោកសាក់3លោកឃើញដែរហើយមាសផែថៃក៏ប៉ុន្តែបុកអេយមើលចោះដុំមាសដុំប្រាក់ដុំពេជ្រដាក់មិនតិចក្បែរគល់ជ្រៃដល់ដេកថ្ងៃសណ្ដានលោកជ័យតាចំណែកចៅសាញ់ក៏មកហើយនឹងលងទំនេកដេកដល់ម៉ោង8អេគេកែនតបដល់ទៅហើយប្រគុណចែកដៃនៅតែមិនដឹងអីអើសាក់មួយក៏លេខឃើញចៅសាញ់នៅលុកប្រំដើមជ្រៃលឺឲ្យឆុងយាយស្មានតែចៅសាញ់នឹងចោលមែនក្តៅអើយក្តៅនឹកមូម៉ៅទាញកភ្លើងហើយច្រកក្របកុំទុកឲ្យនៅគនុយម៉ាចោចឹងរៃណាណាមិនលួចទៅលួចមាសក្របស់លោកអូសែថៃទិញកំភ្លើងហើយចោក្របថាបាញ់ឲ្យងប់ប្រមដើមជ្រៃតម្រង់រៀបនឹងបាញ់ចៅសាញ់អាលីឆុងតាំងគិរីដៃដល់ណែលោកសាក់មួយមើលឲ្យបានច្បាស់ណែអាចៅសាញ់នឹងប្រកែណាស់វាមានគ្រូសរនឹងប្រខណ្ឌជ័យហើយយើងមានតែកំភ្លើងលោកបាញ់មិនចេញធ្វើមកចេញមុខតាយោខ្លីទៅកោកឡើងដាក់មកសភូងបកាច់ដាំដងគ្នាសល់អីយើងអ្នក
លោកសាក់មួយឬក៏ប៉ុណ្ណឹងភេទមកទី6 flip ជន់លោកសាក់ពីរដាច់ខោអូគីចេញដំឡូងមីប៉ិនកដៃពួកអាបៅនាំគ្នាប្រៅរត់ចូលព្រៃដល់កនយើងឯងធ្នូសប្រខាំតាខ្លាអញឮកាលខ្មោចតាគាត់ទៅបាននិទានស្ដីដែលមានធ្នូសប្រខាំខ្លាពិតជាចៅតាមហាសីអើយលីឆុងគេជើងលបីគេតាំងនិយាយប្រាប់មន្ត្រីទាំងអស់គ្នាតែកនយើងឯងប៉ុណ្ណឹងកុំខ្លាចវាជំរាបឲ្យជាក់ហើយលោកឯងបើឃើញខ្ញុំកាលទៅនៅកោយយ៉ាច្បាំងអតពរមេអូនស្រីហើយរឿងប៉ុណ្ណឹងកណ្ដៃចឹងបញ្ញត្តិទាំងភ័យអើយបាយចឹងកុំរត់ហើយពូនអីកំខ្ញុំលើកលេខឆោបោកវាលីឆុងគេដាក់ទៅពួកអណោះឲ្យគេអែលខ្នងណាសាញ់ហើយអាសាញ់សម្លាញ់ចាស់កាលអែលឯងនៅនគរយ៉ាក់អញអានឹកឯងខ្លាំងណាស់ស្ដាប់ឲ្យជាក់កុំឲ្យសង្ស័យយោបានមេអូនហើយពូមេអូនដាក់លើសពើអញឲ្យមេនឹងហើយចុះទៅទៅយងឯងនៅឲ្យបាត់ដីអញស្នាមគេយងឯងមកដែរដល់មនគរអញសួររត់ទៅគេថាឯងអត់មាននងជាពើនៅនគរយ៉ាក់ឯនោះទេរីអញឮតែប៉ុណ្ណឹងមកខ្លួនភឹងយំអានីលដីអើពុកអញគាត់មានប្រសាសន៍ថាបាត់ជើងមុខត្រាក់អាណាចាប់អានឹងតាំងពីកូន3ទៅតឹងកូននៅក្នុងរឹងកំអយសល់អីគាត់ខឹងនឹងលួចមាសប្រាក់នៃគាត់ឥឡូវនេះអញប្រាប់តែប្រកបអញមិនធ្វើបាបឯងទេវៃពីពុកឯងនឹងអញត្រូវស្រឡាញ់គ្នាយូរថ្ងៃបើចឹងសាញ់ហើយសាញ់ខ្លាយទៅតាមអញឲ្យមានប្រាក់ខែឲ្យមានលុយកាក់ចាយដូចអញដែរចាំអញលោកចាំអញលេងឆុងគេស្ដីថាមានប្រាក់ខែចង់បានប្រាក់ខែលើខ្មោចឪពុកលីឆុងដសាញ់ហើយអាញ់លូនចូលត្រង់ហើយដៃទៅអញតែងឥឡូវដល់ទៅនោះកូនអើយចាំឪពុកក្មេងអញញ៉ៃចុះមកអញសុំទោសសាដកឯងជាថ្មីព្រោះឪពុកក្មេងអញខ្លាចអញណាស់ខ្លាឯងស្ដាប់ឲ្យបានច្បាស់ចាំអញជួយលោកទៅជួយលីធ្វើប្រវត្តិរូបលើជាមួយអញដែរបានលុយកាក់បានប្រាក់ខែយើងលើកខ្មោចម៉ែឡើងពីដីចៅសាញ់ឮត្រង់កន្លែងនឹងលោកក៏ត្រង់ពេញក្នុងប្រទេសអើយដឹង
លីឆុងគេរោបាយកលទៅសម្លាប់អីអបគ្រូសមកខាន់ជ័យបង្គំតាយាយកូនសូមលាគុំ3ដងហើយអោបគ្រូសបខាន់ខ្លាអោបត្រូនទឹកលូនលូនចូលក្នុងត្រង់ដែកអើយអើយអោបខាន់ពេកថាបានប្រាក់ខែធ្វើបុណ្យលើខ្មោចម៉ែឡើងពីដីកាន់តែចូលត្រង់មិនទាន់ផុតឲ្យឆុងសុភិតຕົងពីក្រោយខ្នងធាក់តម្រង់ក្រាំងប៉ះអញ្ចឹងដួលសឡប់លេងដឹងអីគេចាក់គុនសោចប់ប៉ុណ្ណឹងគេសែងចេញកាត់ត្រីជ្រៅសម្ដៅនៅកោពីរៀនអស័យសន្តានអស់លោកញាតកតាទៀតយន់និងរៀនត្រីដល់ទៅពីរៀនអស័យគេថាមកបំបីសម្លាប់ចៅសាញ់អើយលត់ភ្លើងសិនតូចធំអ្វីមិនឆេះសោះងឹតទាំងអស់ក្មេងសល់អីណាអ្នកតែងទៅឲ្យយោឲ្យយ៉ាវស្វឹងស្រាតាំងពីម៉ោង3ទីឆុងគេថាកនយើងអើយសម្លាប់ឥឡូវអញមិនសូវល្បីចាំស្អែកថ្ងៃនេះយើងសែងចេញលះអាកោះគ្រូស្នាទឹទាំង8ផ្សាយតំណឹងប្រទេសនានាគេដឹងថាអញនឹងចាប់ឲ្យបានចោលឥឡូវយកមកអញសម្លាប់ហើយគេដឹងស្រាប់គេថាអញចំណាប់ក្នុងនេះលោកីហើយបើសម្លាប់ពេលយប់ស្មើនឹងគេក៏មិនដឹងអញអត់ល្បីអើយបែចឹងវាជាប់ត្រង់ដែកហើយកុំទុកទាំងណាគិតយកទៅដាក់ក្បែរសួនច្បារក្បែរដងទុំជ័យអ្នកសែងវាសវឹងលែងដឹងអីមិនដាក់ក្បែរសួនច្បារដាក់ដងទុំជ័យបែទៅដាក់កន្លែងវាមានរបស់តំពរទេវីវិញអាទិត្យយប់ស្ងាត់សូមកាត់យកដោយខ្លីពួកអ្នកសែងឲ្យនឹងលីឆុងក៏ត្រឡប់ទៅដេកអស់សន្តានឲ្យសពបរោះចំណាយចៅសាញ់កុមារក៏យកទៅដាក់ក្បែរវាមាននាងតំពរទេវីស្រីចៅសាញ់លោកតសន្លប់កាយាជាប្របលែងដឹងអីកណ្ដាលយុគយន់ទុនរាត្រីអើយម្ចាស់សន្លប់អត់ដឹងអីត្រអៅវិជ័យឡើងកូតឯងអើយត្រយត្រក្រកឡើងឈរអូកយ៉ងតាំងទៀងឆាអើយចាញ់សំលេងខ្វាក់ឮដូតន្ត្រីពីរោះអើយពីរោះពលៀងចុកពោះ520អើយប្រហើយត្រោអៅវិជ័យកដារាត្រីឮដល់នាងស្រីទំពួទេវីមកពីនគរយៈទឹកភ្នែកក៏ស្រាក់មិនដែលហូបចំណីទេទុកនោះទុកដៃខកគេតាំងពីនាងមកពីបាតដីអាណិត
ចៅសាញ់លោកគូម៉ាយំឡំប៉ាលែងហូបចំណីអើយមកបងណែលឺសូត្រអើឲ្យជ័យនាងក៏ខ្លាំងគុយលើកៅអីដូចមានហូបចំណីហើយមានកម្លាំងចោតត្រអើយត្រលោកណាឆ្លើយបរោះណាសំលេងដេចនៅលើអាកាសវារស់ខ្លាំងណាស់ណាម្ចាស់ថ្លៃតែជ្រៅណាស់ខ្ញុំបាទស្រោតខ្លះអាលនឹងចប់លើកឡើងនិទានមិនបានគ្រប់សពបើចឹងលើកឡាក់កាត់ន້ອຍខ្លីខ្លីសំពោទេវីនាងក៏ចុះមកលឺសូរសំលេងត្រនៅអួយដីកលេចជ័យឃើញត្រចៅថៃអក្នុងប្រតិក្នុងមកពេលនឹងអើអខ្លាំងពេកកោកឡើងពីដេកទៅដល់កន្លែងឪពុកបាត់ជើងមុខលើកដៃសព្វព្រះអាទិត្យលោកក៏ទឹកម្រះនេះលកាពេលម៉ោង8ឪពុកសួរដល់កូនទៅមកថ្វាយគុំឪមានកាអីកូនណៃណែកូនស្រីកូនឯងចេះស្ដីមកវាស្មើណាអើយខ្ញុំជំរាបលោកប៉ាឬត្រូប្ដីខ្ញុំមកពីនគរយៈជំរាបលោកឪពុកអ້ອຍឲ្យបានជាក់គេដាក់ត្រង់ដៃសែងមកពីព្រៃតែថៃថាកូនពៅកូនណៃកូនអណិតតៃឪកូនកុំយកចៅអាប់សិទ្ធសេរីកុំពោទេវីថាឪមើលចៅឲ្យបានច្បាស់កុំតែចេះតែមានប្រសាមិនទាន់ឃើញផងចេះគណិទានស្ដីសែថៃឮកូនថាតែប៉ុណ្ណឹងមកពួចវឹងមើលទៅឲ្យដីក៏លេចឃើញចៅសាញ់ប្រគូមកតរងកងកឲ្យនឹងសង្វាពីទូស្រីកាចេញងៃជាងផុសតែងៃខ្លួននៃលោកក៏ចបកបោះទាំងគូអោព្រះធ្នូជ័យរៀងក៏ទៀតមៀតដូចមន់ចែមុខមូលដោយខែដាញ់ញៀនទៀលព្រៃអើគេដាក់ត្រង់ដៃជាប់នៅវ័យដីអពុកពេញវ័យមកពេលនឹងអីទំពតទេវីពៅប្តីធននឹងកូនយកចោះកូនណៃកូនឪត្រេកអរទាំងអស់ឪអត់ដំណោះទេកូនស្រីឲ្យតែបានម៉ាក់ធននឹងឪមិនខឹងឲ្យយកមកភ័យអើបាទទេវីតើឪបបែកប្តីយូរពេកសុំសំដំណេកមុនការបានតែអីតែថៃសាយគេហេហេបលីឆុងចេះអង្រៀដៃមិនធំយកទេបាទទេវីតើមិនមែនគូសាយវ៉យបលៀងនៅរំអ្នកជាង520ថ្ងៃយើងកក់ក្រមិនខ្មោចអីសាញ់កូនប្រសាអញឡើងមកលើផ្ទះ
ពូបលៀនតាំងក្រែងទាំងចាក់នំក្រែរូតរាក់520មានកទូកមានកទោពីមុខពីក្រោយសែងត្រង់ដែកអនុអខ្លាំងឲ្យពេកឡើងមកដល់ទាំងលោកខ្សែថៃថៃទេងបានកូនសោយចាក់ត្រង់ដែកឲ្យកូនភាសាទាញចេញមកប្រវត្តិត្រង់ប្រោចោលទៅពេញចិត្តទៅណាងណាប្រងថ្លៃយើងកូនអើយប្រាប់អើឲ្យបានជាក់ចុះកូនឯងបានគ្នាទាំងពីរអ្នកបានពីស្មារណាមកណាណាថ្លៃតំពរទេវីលើកដៃក្រវាក់ថាលោកនឹងឲ្យទៅនគរយក្សតាមកូននៅឲ្យបាត់ដីអាចឈុំអត់ទៅទេមកអាខ្ញុំគេនៅតែខាងលើលប់មកនគរវិញស្ដាប់សូរគេឬគេថាគេនឹងប្រកែកដល់ស្នាក់គេវាយយក្សឈាមដាបពោះតម្រៃហើយដៃមកខាងពកូនដៃមកខាងវាកាប់យក្សសូមជម្រាបពពុកឲ្យជាក់អានេះអត់មានទៅអត់មានអីចំណែកចៅសាញ់កុមារទៅតាមកូននៅឲ្យបាត់ដៃអើយតពតែនេះនិយាយប្រាប់ពពុកហ៎ដៃបាំងគាត់ប្រាស់គ្នាឲ្យឈុំមកយកទៅខ្ញុំមកទុកប្តីខ្ញុំនៅនគរយក្សសួរបជាតែមកកូនឯងនៅនោះក៏យកកូនមកតាមណាណាណាប្រថ្លៃចៅសាញ់លើកដៃក្រវាក់សូមជម្រាបឪពុកឲ្យជាអង្កាច់ត្រង់ហ្នឹងកុំឲ្យសង្ស័យកូនដើរក្នុងនគរយកដើរដល់ធ្លាក់ពងជ្រៅដូចដងធ្លាក់ទៅដល់ប្រែតសូមជម្រាបឪពុកឲ្យដឹងហេតុទៅដល់ឋានប្រែតអើវិជ័យមេយមរាជឃើញកូនគាត់បើសុំកូនធ្វើខ្លោតតែរាល់ថ្ងៃយើងប៉ុនថាម៉ែវាយើងលែងអភពពីថ្ងៃនឹងទៅយើងលែងងប់ពីព្រោះអូនភាសាយើងខ្លៅអៅវិជ័យអាយ៉ាយបើកូនភាសាយើងខ្លៅឯងនឹងហើយពីថ្ងៃនឹងទៅអាណាហេតុអូយើងទៅកាត់ក្តីអេឯងនឹងអញលែងអភពយើងលែងងប់ហើយស្រីស្រីយើងចៅកូនឯងឈ្មោះអីចៅសាញ់តែខ្ញុំឈ្មោះចៅសាញ់ទៅកូម៉ាតែថៃតែមកចឹងកូននៅអង្គុយទាំងពីរអ្នកឲ្យឪមើលមកព្រឹកតែថៃចេះអង្គុយនឹកឲ្យញឹមបិទមាត់ចិត្តពីអ្នកប្រពន្ធប្តីតាកែនិយាយថាម៉ែវាដូចអញហើយឯងកាលទៅមិនបានគ្នាតែល្អនោះដូចបោះពុំចេញពីអូអស័យឯងហើយអញកាលទៅមិនការហើយម៉ែវាឲ្យដូចអីចឹងដែរស្រីស្រីអង្គុយយូរយូរនឹកឃើញអូកូនឡាយចាំតតទួលគ្នាជាមួយលោកលីឆុងឥឡូវគេសម្រាកនៅខាងក្នុងលីឆុងគេថាគេទៅនគរយក្សគេច្បាំងអាតកគ្រប់7ថ្ងៃហើយចៅណៃកូនឯងចៅសាញ់កូម៉ាក៏ថាទៅនគរយក្សសាតាមកូនឯងបាត់ដីបើយ៉ាងអ្នកទាំង3អីចាំអើលេីរកខុសត្រូវឲ្យហើយសិនចេញពីក្នុងមកកូនប្រុសប្រពន្ធកូនឯងទៅនឹងចេះស្ដីលីឆុងលឺតែប៉ុណ្ណឹងចេញពីក្នុងកវត្តរងលីគុលអស័យកណ្ដមកដល់ឈោក្នុងមាត់ទ្វារក៏លេងឃើញគេអង្គុយទឹមគ្នាឈប់មុខសម្លក់ទៅដែរអើយតែថៃដល់លោកលីឆុងចេញពីក្នុងឯលាមកមកនិយាយប្រាប់អើ
យ៉ាងម៉េចទៅទៅពីរនាក់កាលទៅវាយគ្នានៅនគរយក្សដៃណាពកូនខ្ញុំដៃណាកាប់យក្សាក្រុងអាសរីឆុងក៏អំព្រមស្ដីលីឆុងនឹកនឹងចិត្តថាអញអើយមនុស្សមនុស្សទៅយកជាប់ភ្នៅមកស្បៀតឃ្លាអើយរឿងប៉ុណ្ណឹងហើយមិនងាយងាយទៅជួបឃ្លាឲ្យពឹងអីនឹងនេះវានៅឯណាអាមួយនោះវានៅឯព្រៃកណ្ដួយម៉ាចោក៏ចង្រៃទៅសែងពីព្រៃមកមូលគ្នាអើយឆុងភ័យអញឲ្យមុខជីវិតនេះតែគេមូលគ្នាអញក៏ខ្លីតែថៃតែម៉េចលោកលីឆុងកុំចាញ់ឲ្យផុតពីក្នុងមកនិយាយស្ដីដៃណាពូកូនខ្ញុំដៃណាកាប់យកសួរពីបីវគ្គនៅតែលីឆុងព្រមស្ដីឆុងទៅកប់ត្រឹមកបអនោះដៃទៅកុំទុកឲ្យនៅអាឆុងចង្រៃខ្សែថៃថាទៅប៉ុណ្ណឹងប្រុសប្រុសចុះមិនតាន់ស្រីស្រីចប់ជីកពី3ទៅដល់ជីកដីបានមុនមានមួយជីកបដាងយាយបដាអញក្រៅងគក់ច្បាច់គក់ច្បាច់ឲ្យរាល់ថ្ងៃមានមួយថ្ងៃកំនៅគក់ច្បាច់អញលៀងអាចទាំងដៃទាំងដៃចៅមិនដូចអាចកូនខ្វែងអីតាលៀងមិនបានពីនិតស្អុយចិត្តជាប់ចង្វាយដៃអើយតែថៃទៅលាមួយទៅយកកបីមកបោះអនោះទៅកុំទុកឲ្យនៅអាឆុងចង្រៃលៀងហើយលោកម្ចាស់ហើយកុំទៅទឹមនាំធនកបីទៅឲ្យខ្ញុំកុំកុំទៅចោះខ្លះទុំអនោះខ្លះធ្វើកបីមេប៉មមេប៉ុកអូខណោះមេខ្មុកមេជ្រេងអ្នកទុំសិតកមុំកមុំវងស្រីស្រីអូខណោះចិត្តទៅបោះក្បែរអាលីឆុងអាលីឆុងមកខ្លាចដាច់កវាទៅដកប់ដីខ្មុកណាកុំរើជ្រោចទឹកត្រីវាលឺឡូវអាចង្រៃអើយអើយចំណែកបែកខាងស្រីស្រីអូអណោះឲ្យលីឆុងដាច់កងាប់ទៅសណ្ដានម៉ែឪជាទីមិត្តីចំណែកខាងចៅសាញ់កុមារក៏បានសុខាជួបជុំជាមួយក្រុមគ្រួសារនាងសម្ពរទេវីស្រីជួបជុំជាមួយគ្នាអពុកក៏រៀបអាពាហ៍ពិពាហ៍នៅក្នុងនគរពីរាណសីវិបានឡើងតំណែងកាន់កាប់ជំនួសឪពុកតទៅមុខបានសុខបានសេរីនៅក្នុងនគរសុខដល់ទីរស់តាមក្រមសាមគ្គីល្អណាស់ល្អយ៉ាងប្រពៃបកបង្កើនផលលក់ស្រូវជូនរដ្ឋស្នាហាជាតិសណ្ដំញោមញាតជាទីមេត្រីអើយខ្លៃសណ្ដានតាយាយសូមចប់តែត្រឹមហ្នឹងចៅសាញ់លោក
ក៏សានសុខគ្មានទុក្ខគ្មានព្រួយគ្មានរឿងជួយនៅក្នុងនគរតាំងពីលោកកាយចូលមកនៅក្នុងនគរពីរៀនអស័យហើយខ្ញុំទាញពីហោប្រៀបអបប្រមាជូនលោកតាយាយចោចចៅសាញ់នឹងទុកជាអីចោលីឆុងទុកជាអីសន្តានតាយាយក្នុងនេះលោកកៃសូមប្រៀបធៀបចៅសាញ់កុមារទុកជាអ្នកធ្វើការតស៊ូស្រឡាញ់បដិវត្តតស៊ូវៃចក្រពត់អើយអីរីចម្រើននៅក្នុងនគរពីរៀនអស័យចោះចំណាយខាងលីឆុងសណ្ដានញាតដៃຕົកជាអវ័យលីឆុងស្មើចង្រៃសណ្ដានប្រុសស្រីຕົកជាអពលពតឡើងកម្មកាប់នគរគ្មានតប៉ែគ្មានលោតនេះខ្ញុំសូមសរុបកាត់ដោយខ្លីខ្លីរឿងចៅសាញ់កុមារសត្រាទុកជាចប់ម្រាមដៃដប់សូមជូនពរអបអសាទរសូមជូនពរដល់លោកតាយាយបងអូនមីងមាអស់លោកទាំងអង្គគ្នាដែលបានស្ដាប់ចម្រៀងចាប៉ៃអើយចប់ប៉ុណ្្នឹងហើយសន្តានញាតហើយសង្ខេបដោយខ្លីអើយមុននឹងមិនចប់សូមជូនពរដល់បកប្រជាជនបដិវត្តកម្ពុជាសូមបកបានសុខដល់មេហេមីបកដឹកនាំប្រជាជនទាំងប្រុសស្រីជូនពរដល់កងទ័ពដែលកាន់អាវុធការអភិជាប់នៅទីទឹកដីសេនាជនប្រជាជនក្នុងកម្ពុជាសូមបានសុខទាំងអស់គ្នាកុំអោយមានទុក្ខកុំអោយមានភ័យសូមសុខសូមសบายអើយសបូរលុយចាយទាំងប្រុសទាំងស្រីអើយសុនសកកថាដៃបិចប់ដោយក្រៃសុំលាតាយាយចប់តែត្រឹមហ្នឹងអើយអាយេអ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 េI'm sorry.
មអភិវិទ្ធនិគុណមនីនាមកតនីយោកាជាម្ចាស់ហើយសាសនាប្រមនុងទេវតាសត្វភពត្រៃត្រង់មិនប្រកាន់ជាវណ្ណៈតាមជាន់តាមឋានៈដូចសពថ្ងៃអើយតែសត្វណាមាននៃនិស័យអង្គព្រះជនស្រីប្រោកទេសនាបង្គំនឹកដល់គុណព្រះធម៌បង្ហាញផ្លូវល្អដល់សត្វតាទុកដូចជាស្ពានយានភេត្រាចំឡងសត្វណាប្រតិបត្តិត្រូវមនុស្សសុចចរិតចិត្តសាមាទិដ្ឋិប្រាថ្នាផុតសោកសៅប្រធរតែងយងសំដងទៅកម្មទីលំនៅឋានថ្លៃថ្លាបង្គំនឹកដល់គុណព្រះសង្ឃព្រះអង្គត្រួតត្រង់សិលសខាស្រែបុណ្យជនជ្រះថ្លាប្រាថ្នាដួងដងយកមគ្គផលលោកត្រង់ប្រភ្នូបួប្រតិបត្តិដើម្បីកំចាត់ធរអង្គសលប្រតិស្ងប់ស្ងាត់បាត់កងវល់ខ្វាយខ្វល់ទៅពីផ្លូវសាសនាមកទៀតទួលព្រះបង្គំលើកហាត់ប្រណមអនសេរីសាក្រាបថ្វាយបង្គំអង្គសម្ដេចអៅនឹងប្រជាជាប្រមុខជាកម្ពុជាទាំងប្រស្រីសូមគោរពលោកឯកឧត្តមអស់លោកតូចធំជាអធិបតីលោកជំទាវអស់លោកនិងលោកស្រីលោកគណៈអធិបតីនិងបងគណៈកម្មការមេប្រយោគគណៈប្រតិភូខេត្តនានាដែលបាននាំសិលរបលបកកនឹងករណីសូមគោរពបងប្អូនពូអ៊ំអ៊ីក្មួយកុមារាកុមារីក្មួយបានបងប្អូនបានចូលរួមអបអរសាទរអំទូកបណ្ដែតប្រទីបស្ពះប្រខែនឹងអកអំបុកដែលបានប្រព្រឹត្តគ្រប់3ថ្ងៃបន្តពីនឹងមកទៀតអំយាយតា
បងកណៈគួយកម្មការបានបើកមហោស្រពសិល្បៈមហាជនទូតយ៉ាងប្រទេសចូលមកសម្ដែងជូនញាតិកំសាន្តដល់ប្រុសស្រីដោយច្រើនពេកើយកាលពីមុនដាក់សម្រេចថាបិទវគ្គកម្មវិធីត្រឹមថ្ងៃ22អឡូប្រុសស្រីដល់មិនអស់សិល្បៈអាយ័យជាបីដល់23បានបាត់